Huawei ទៅ តែ ចេញ ផលិតផល ថ្មី នេះ ចឹង បង អូន ដែល គ្រប់ត្រ ដែល ជា fan របស់ Huawei អាច ប្រើ Huawei Ekin នេះ បាន ជា product ទាំង អស់ តម្លៃ ធូរ ថ្លៃ ធូរ ថ្លៃ ជាង មុន ច្រើន ណាស់ ព្រោះ មុន ទិញ license ផង បាទ hardware ក៏ ថ្លៃ ដែរ ចឹង ឥឡូវ Huawei ចេញ ផលិតផល ថ្មី តម្លៃ ធូរ គុណភាព នៅ ខ្ពស់ ដដែល ហើយ ងាយ ស្រួល ប្រើ ប្រាស់ ជាង មុន ទៀត បាទ ជម្រាប សួរ បង ប្អូន ទាំង អស់ គ្នា ដែល ជា fan បាទ ជា អតិថិជន ដែល ពេញ ចិត្ត នឹង គាំទ្រ ផលិតផល ម៉ាក Huawei បាទ អញ្ចឹង គឺ Huawei ឥឡូវ មាន ផលិតផល ថ្មី តាក់ទង ជាមួយ នឹង access point តាក់ទង មួយ gateway router switch បាទ ដែល មិន មាន ទាមទារ license ទេ គឺ free license បាទ អញ្ចឹង បង ប្អូន អាច ប្រើ ប្រាស់ បាន ដោយ free license ហើយ ងាយ ស្រួល គ្រប់ គ្រង គឺ ប្រភេទ access point និង switch ឬក៏ gateway ស្រី ថ្មី នេះ គឺ គ្រាន់ តែ ប្រើ ទូរស័ព្ទ ដៃ មួយ គ្រឿង ទេ បង ប្អូន ប្រើ តែ ទូរស័ព្ទ ដៃ គឺ អាច set up អាច configure អាច គ្រប់ គ្រង device ទាំង switch ទាំង router gateway ទាំង access point ផ្សេងហ្នឹង ដោយ ខ្លួន ឯង បាន ដោយ មាន ភាព ងាយ ស្រួល មែនតើ អញ្ចឹង software ដែល ចេញ ថ្មី ដែល ទើប តែ ដាក់ លក់ នឹង ប្រើ ប្រាស់ ជា ផ្លូវ ការ នោះ គឺ Huawei Ekin នេះ បាទ Huawei Ekin នេះ អញ្ចឹង នៅ លើ ទូរស័ព្ទ ដៃ បង ប្អូន អាច download app នឹង បាន គឺ Huawei Ekin ហ្នឹង បងប្អូន បង្កើត account ទៅ បងប្អូន អាច គ្រប់ គ្រង device set up device ជា access point ជា switch អី ផ្សេងៗ បាន ដោយ ខ្លួន ឯង និង គ្រប់ គ្រង បាន ដោយ ខ្លួន ឯង ងាយ ស្រួល មែនតើ ហើយ អត់ ទិញ license ទេ ហើយ device Huawei ទាំង អស់ សុទ្ធ តែ មាន TA មាន Thai approval ទៀត ដែល អនុញ្ញាត ឲ្យ ចរាចរ ពី ក្រសួង ទៀត អញ្ចឹង បងប្អូន ប្រើ ប្រាស់ ដោយ សុវត្ថិ ភាព មាន គុណភាព ហើយ ជា ផលិតផល ដែល ទទួល ស្គាល់ មាន Thai approval បាទ អញ្ចឹង Huawei ឥឡូវ នេះ ដែល ពេញ និយម ប្រើ ចេញ មក access point សុទ្ធ តែ Wi-Fi switch ទាំង អស់ បាទ សូម្បី តែ ប្រភេទ involve នេះចាំចាំងនេះក៏ Wi-Fi 6 ដែរអញ្ចឹង PoE ចូលហើយមាន port មួយបាទមាន port មួយ out ជា PoE ហើយវាជា access point ក្នុងបន្ទប់បាទជា Wi-Fi 6ដែរហើយមាន Wi-Fi 6ខ្នាតតូចបាទខ្នាតតូចអាចប្រើបានត្រឹមតែ100ជាង device 200ជាង device បាទ concurrent user បាទសិតតែជា Wi-Fi 6ពីប្រហែលស្រីហើយរៀងមូលមូលបងប្អូនយកទៅចាប់ពីដានតូចល្មមធំជាងនឹងបន្តិចណាចឹងចាប់ពីដានដូចបងប្អូនប្រើម៉ាក់ដតៃដែលនិយមប្រើអាមូលមូលហ្នឹងអញ្ចឹងណាបាទបងប្អូនគឺរៀងមូលស្អាតល្អបាទទៅតាមស្ពេចទៅតាមទំហំបងប្អូនត្រូវការប្រើប្រាស់អានេះប្រភេទ indoor មានប្រភេទនេះគឺ outdoor បាទ outdoor ដាក់នៅខាងក្រៅបាទបានចង្អាយឆ្ងាយហើយបាន concurrent user ច្រើនអញ្ចឹងយកទៅចាប់ទៅឲ្យធ្ងន់មាំមានប្រភេទសភាពធន់បែបនេះបាទបងប្អូនអាចណារត់ខ្សែ network ជា PoE ទៅប្រើប្រាស់បានហើយខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតទាំងអស់នេះអត់មានត្រូវទិញ license ទេ free license ហើយគ្រប់គ្រងបានដោយ Huawei Ekin តែម្ដងបាទអញ្ចឹងក្នុងនេះមាន switch switch មានទាំង manage switch 28 port 1624បាទហើយមាន port module uplink ទៀតបាទមាន port module uplink support បានដល់ 10G ទៀតមាន module uplink fiber ហ្នឹង2 port ឬ 4 port ទៅតាមទំហំ switch ហើយជា gigabit ទាំងអស់ហើយ manage switch មាន PoE ក៏អញ្ចឹងដែរ PoE វ៉ាត់ធំទៀតមាន PoE រហូតទៅដល់48 port PoE ហើយមានដល់400 watt បាទ400 watt អញ្ចឹងមាន8 PoE 16 PoE 24 PoE 48 PoE manage switch gigabit មាន port uplink module support ដល់ 10G បាទមាន2 port ឬ4 port តាមទំហំ switch ទៅបាទអញ្ចឹង PoE គឺវ៉ាត់ធំហើយ manage switch ហើយ control គឺស្រួលប្រើ app លើទូរស័ព្ទដៃដើម្បី control បាទឬក៏ lock ចូល browser ដើម្បី control បាន interface GUI ទាំងអស់ងាយស្រួលហើយមាន gateway router យើងអាចនិយាយថាជា router ហ្នឹងអញ្ចឹងឬក៏គេហៅថា gateway gateway របស់Huawei មាន multi port ទៀត multi port service ទៀតបាទអញ្ចឹងមាន WAN 2 WAN 4 WAN 8 WAN ទៀតបាទហើយមានទៅដល់សម្រាប់ user តូចតិចច្រើនបាទមានទៅតាមទំហំបងប្អូនគ្រប់តម្រូវការទាំងអស់របស់ Huawei ហ្នឹងអញ្ចឹងដូចនៅខាងមុខខ្ញុំនេះមានទាំង router មានទាំង switch PoE អត់ PoE ហើយ manage switch បាទ PoE ក៏ manage មិន PoE ក៏ manage បាទហើយជា gigabit ទៀតហើយមាន AC controller ទៀតអញ្ចឹងបងប្អូនអត់ចង់ប្រើ cloud free របស់ Ekin ហ្នឹងបងប្អូនចង់ដាក់ជា hardware controller ហ្នឹងបងប្អូនក៏អាចទិញបានដែរអាចប្រើជា hardware ក៏បានប្រើជា software cloud នេះ free ក៏បានដែរបាទអញ្ចឹងគឺងាយស្រួល Huawei ទៅតែចេញផលិតផលថ្មីនេះអញ្ចឹងបងប្អូនដែលគ្រប់ត្រដែលជា fan របស់ Huawei អាចប្រើ Huawei Ekin នេះបានជា product ទាំងអស់តម្លៃធូរថ្លៃធូរថ្លៃជាងមុនច្រើនណាស់ព្រោះមុនទិញ license ផងបាទhardware ក៏ថ្លៃដែរអញ្ចឹងឥឡូវ Huawei ចេញផលិតផលថ្មីតម្លៃធូរគុណភាពនៅខ្ពស់ដដែលហើយងាយស្រួលប្រើប្រាស់ជាងមុនទៀតបាទអញ្ចឹងបងប្អូនប្រើប្រាស់ជា solution របស់ Huawei មក complete set មានទាំង router gateway មានទាំង switch
ម្នាក់មានទាំង POE switch បាទមាន access point indoor outdoor អញ្ចឹងបងប្អូនអាចប្រើប្រាស់បានគ្រប់តម្រូវការសម្រាប់ design មក complete set solution network បាទមានគ្រប់ទាំងអស់តែម្ដងហើយជាពិសេស Huawei បានចុះបញ្ជីមាន Thai approval ទៀត TA ហ្នឹងឲ្យបងប្អូនអាចយកទៅប្រើប្រាស់បានពេញលក្ខណៈបាទសម្រាប់ចរាចរណ៍នៅលើទីផ្សារអញ្ចឹងបងប្អូនមានតម្រូវការសិក្សាគម្រោងអីផ្សេងៗត្រូវការខាងខ្ញុំសិក្សា design ជូនសម្រាប់ការប្រើប្រាស់អាចតាក់ទងក្រុមការងារយើងខ្ញុំបានឬក៏បងប្អូនទិញយកទៅឡើងខ្លួនឯងឬក៏បងប្អូនទិញយកទៅលក់បន្តអាចតាក់ទងក្រុមការងារយើងខ្ញុំបានយើងខ្ញុំផ្ដល់តម្លៃពិសេសជូនទាំងភ្ញៀវប្រើប្រាស់ទាំងអ្នកលក់បន្តអ្នកធ្វើ project ផ្សេងផ្សេងទាំងអស់ហើយបងប្អូនចង់ចេះឬក៏មានចម្ងល់អីផ្សេងផ្សេងតាក់ទងមួយការប្រើប្រាស់ការ set up អាចតាក់ទងបានដូចគ្នាយើងមានផលិតជាវីដេអូបង្រៀននិង set up ប្រាប់អំពី Huawei ទាំងអស់បាទហើយ Huawei នេះមានសមត្ថភាពផ្សេងៗដូចបងប្អូនធ្លាប់ប្រើអញ្ចឹងបងប្អូនចង់ធ្វើអីខ្លះចង់ limit speed ចង់ bandwidth control ចង់ block blacklist whitelist អីមានទាំងអស់នៅក្នុង Huawei eKit ហ្នឹងតែម្ដងហើយ app Huawei eKit មានបង្រៀន configure និងមាន spec របស់ Huawei ផ្សេងផ្សេងយ៉ាងលម្អិត detail តែម្ដង Huawei ជាផលិតផលរបស់ក្រុមហ៊ុនធំក្រុមហ៊ុនយក្សមួយដែលមានគុណភាពខ្ពស់ហើយឈរជើងបានយូរឆ្នាំមកហើយអញ្ចឹង Huawei ជាផលិតផលដែលមានគុណភាពគ្រប់ផលិតផលទាំងអស់បាទអញ្ចឹងបងប្អូនមិនបាច់បារម្ភទេហើយមានការ warranty ច្បាស់លាស់ទៀតទូវៃមិនភ័យបងប្អូនប្រើ stand alone ក៏បានប្រើជា set ក៏បានអរគុណចំពោះបងប្អូនដែលគ្រប់គ្រងម៉ាក Huawei បងប្អូនជួយចែករំលែកវីដេអូនេះដល់អ្នកដែលមានតម្រូវការទៅលើ Huawei នេះផងអរគុណ